thời vô nhi vậy dân àในครั้งไทยนี้แน่ยำตีบางน้ำสมอตรำอ่ะนี่ลังโอคลังเหมือนเต้นแน่นี่ยำโยเวียมาสงาชัวฮับต่อมาเตี้ยยังโยเวียมันฝึกน้ำไพรต่ออะไรนั่นเพื่อจะมวยยำจากออกนี้วงนั้นยำจับดำเลี้ยงตักเวียมาตักไอซ์อาร์สันเต้នេះតមកទៀតខ្ញុំចាប់ផ្ដើមបកក្តាមអូឡើងល្អខ្លាំងមែនតើហ្មងអ្នកសិតតែខ្លាញ់នេះឥឡូវនេះយើងយកស្កីរបស់ក្តាមនឹងចេញឲ្យអស់សិនណាលាក្តាមយើងល្អមែនតើហ្មងណាសិតតែខ្លាញ់នេះតមកទៀតខ្ញុំចាប់ផ្ដើមលាងគ្រឿងសម្រាប់ធ្វើជ្រក់របស់យើងហ្នឹងណានេះឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើក្តាមប្រៃដាក់ម្សៅស៊ុបស្ករសខ្ទឹមសដាក់ក្រូចឆ្មានេះតាមតិចខ្ញុំចាប់ផ្ដើមច្បល់វាឲ្យសព្វណា
ដាក់ម្ទេសជាមួយនឹងជីនាងវងនេះឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមទុកឲ្យវាចូលជាតិសិនអូយឡើងឈ្ងុយមកហ្មងណានេះឥឡូវហ្នឹងតាំងរបស់យើងបានពុះហើយខ្ញុំដាក់គល់ស្ក្រៃជាមួយនឹងខ្ទឹមសចូលម្សៅស៊ុបដាក់ក្តាមត្រាំចូលនេះឥឡូវហ្នឹងក្តាមស្ងោររបស់យើងបានឆ្អិនហើយអូយឡើងឈ្ងុយមកហ្មងក្លិនវានេះឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ជ្រក់មានស្លឹកខ្ទឹមហើយនឹងជីនាងវងដាក់ក្រូចឆ្មានេះឥឡូវនឹងក្តាមជ្រក់ជាមួយនឹងក្តាមប្រៃរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នានេះខ្ញុំយកមកញ៉ាំជាមួយនឹងបាយអូយឡើងទៅណូមែនតើហ្មងណាឆ្ងាញ់មែនតើអូយណែក្តាមយើងល្អមែនតើហ្មងណាទូចតែតែសិតតែសាច់ជាតិណានេះក្តាមប្រៃយើងវិញម្ដងជូរអែមឆ្ងាញ់មែនទេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយ